សមត្ថកិច្ចចូលវាយខ្នោះបរិមម្នាក់ដល់កណ្ដាលព្រៃភ្នំក្រោយពីរកឃើញថាបរិមនោះជាប់ពាក់ព័ន្ធជាមួយនឹងរឿងមួយនេះបងប្អូនជាទីគោរពរាប់អាននៅពេលថ្មីៗនេះនគរបាលនៃខេត្តសៀមរាបបានឃាត់ខ្លួនទៅលើបរិមម្នាក់ដែលជាប់ពាក់ព័ន្ធជាមួយនឹងករណីលួចម៉ូតូនិងករណីលួចជាញឹកញាប់ថែមទៀតផងហើយកម្មការកំណត់មុខសញ្ញាឈានទៅដល់នៃការឃាត់ខ្លួនជនមង្កដែលជាជនសង្ស័យនេះឥឡូវនេះតាមចាប់ទម្រាំនឹងបានចូលដល់ក្នុងព្រៃថែមទៀតផងការលាក់ខ្លួនបំពួនកាយសងំនៅក្នុងព្រៃនេះជាចុងក្រោយនៅតែមិនរួចពីសមត្ថកិច្ចនៅតែសមត្ថកិច្ចតាមប្រម៉ាញ់ចាប់យកតាល់តែបានដើម្បីយកមកអនុវត្តទូទាត់ទៅតាមផ្លូវច្បាប់នោះនគរបាលនៃក្រុងសៀមរាបឃាត់ខ្លួនជនសង្ស័យម្នាក់ពាក់ព័ន្ធជាមួយនឹងករណីលួចម៉ូតូនៅក្នុងក្រុងសៀមរាបនិងជាមុខសញ្ញាចាស់ដែលបានមានលេខាបង្គាប់ឲ្យចាប់ខ្លួនបន្ទាប់ពីទទួលបានសេចក្តីរាយការណ៍ពីស្ត្រីម្នាក់កាលពីថ្ងៃទី1ខែធ្នូឆ្នាំ2020កន្លងទៅក្រោយពីស្ត្រីរូបនោះបានឃើញបរិមម្នាក់ជិះម៉ូតូមួយគ្រឿងដែលធ្លាប់ចូលនៅកន្លែងខ្លួនធ្វើការនៅចំណុចហាងពន្លឺអង្គរស្ថិតនៅក្នុងភូមិក្រាញ់សង្កាត់សៀមរាបក្រុងសៀមរាបនៃខេត្តសៀមរាបកាលពីថ្ងៃទី29ខែវិច្ឆិកាឆ្នាំ2021កន្លងទៅនឹងបានបន្លំលួចយកទូរស័ព្ទរបស់ខ្លួនភ្លាមៗនោះកម្លាំងនគរបាលប៉ោះបានសហការជាមួយនឹងសង្កាត់សៀមរាបនឹងកងកម្លាំងត្រៀមអន្តរាគមដឹកនាំដោយលោកវិរៈសណីតូដាចម្រើនអធិការនៃអធិការដ្ឋាននគរបាលក្រុងសៀមរាបចុះទៅដល់កន្លែងកើតហេតុនិងកន្លែងដែលស្ត្រីរងគ្រោះនោះបានរាយការណ៍និងបាននាំបរិសុទ្ធដែលជនសង្ស័យខាងលើមកធ្វើការសួរនាំជនសង្ស័យខាងលើត្រូវបានសមត្ថកិច្ចនគរបាលផ្នែកព្រហ្មទណ្ឌដឹកនាំដោយលោកវិរៈសណីតូនួនសាកចម្រើនអធិការរងទទួលផែនការព្រហ្មទណ្ឌក៏ដូចជាមួយនឹងកម្លាំងការិយាល័យព្រហ្មទណ្ឌកម្រិតស្រាលធ្វើការសាកសួរនិងស្រាវជ្រាវទើបដឹងថាជនសង្ស័យរូបនេះមានឈ្មោះវ៉ាន់វុនភេទប្រុសអាយុ47ឆ្នាំមុខរបរកម្មករសំណង់មានស្រុកកំណើតនៅក្នុងស្រុកនិងទីលំនៅបច្ចុប្បន្ននៅក្នុងភូមិគោភាឃុំនគរភាស្រុកអង្គរជុំនៃខេត្តសៀមរាបមានជាប់ពាក់ព័ន្ធនឹងករណីលួចម៉ូតូបាត់ថែមទៀតផងនិងប៉ិនត្រឹមតែប៉ុណ្ណោះករណីលួចទូរស័ព្ទដៃនិងប្រាក់និងអំពើលួចផ្សេងផ្សេងទៀតព្រមទាំងមានដីកាបង្គាប់ឲ្យចាប់ខ្លួនលេខ10កូនស្លា2016ចុះនៅក្នុងថ្ងៃទី5ខែកុម្ភៈឆ្នាំ2016កន្លងទៅដោយសារតែលោកគួយសៅចៅក្រមស៊ើបសួរសាលាដំបងខេត្តសៀមរាបបានស៊ើបនឹងបានចោទប្រកាន់ពីបទប៉ុនប៉ងរំលោភសេពសន្ថិវៈកាលពីថ្ងៃទី23ខែធ្នូឆ្នាំ2014ម្ដងនៅក្នុងភូមិពងទឹកឃុំជប់តាត្រាវស្រុកអង្គរធំនៃខេត្តសៀមរាបផងដែរវត្ថុតាងដែលដកហូតបានមានដូចជាម៉ូតូមួយគ្រឿងម៉ាកហុងដាត្រីមសេ125ឆ្នាំ2018ពណ៌ខ្មៅគ្មានស្លាកលេខគឺមានដាក់នៅឈូសលេខតួនិងលេខម៉ាស៊ីនអស់ទៅហើយនិងនៅសល់តែខ្ទង់ខាងមុខតែប៉ុណ្ណោះនិងនៅសល់ត្រឹមតែលេខ51និង553ជាម៉ូតូដែលជនសង្ស័យបានធ្វើសកម្មភាពលួចកាលពីអំឡុងខែឧសភាឆ្នាំ2020នៅកន្លែងចំណុចខាងជើងស្ពានអង្គរស្ថិតនៅក្នុងភូមិក្រវ៉ាន់សង្កាត់នគរធំក្រុងសៀមរាបនៃខេត្តសៀមរាបករណីនេះគឺដោយមានឯកភាព2លោកឧត្តមសណីត្រីភឹមចន្ទរេតស្នងការរងទទួលផែនព្រមតនជនសង្ស័យនិងវត្ថុតាងត្រូវបានកម្លាំងនគរបាលក្រុងសៀមរាបកសាងសំណុំរឿងបញ្ជូនទៅកាន់តុលាការផ្ដន់ទារទៅតាមផ្លូវច្បាប់ផងដែរដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹង
ដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូមមេត្តាជួយ Subscribe និង Like ខ្ញុំបាទសូមអរគុណនិងសូមគោរពលា